លោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នារីត្រីនេះនឹងផ្ដោតទៅលើការបោះឆ្នោតចោតប្រកាសជាផ្លូវការទៅលើលោកប្រធាននាយកបដីដូណាត្រាំនៅឯសភាតំណាងរាស្ត្រអាមេរិកជុំវិញសំណុំរឿងនេះយើងមានអន្តរាគមន៍ពីអង្គគឹមអនជម្រាបសួរគឹមអនចា៎ជំរាបសួររចនាចែកកំអនដូចយើងបានដឹងហើយថានៅថ្ងៃនេះព័ត៌មានស្ដីពីការសម្រេចអនុម័តលើប័ណ្ណចោតរបស់សហភាពអាមេរិកទៅលើដំណើរការទម្លាក់លោកប្រធានាធិបតីដូណាត្រាំចេញពីតំណែងបានក្លាយទៅជាបច្ចុប្បន្នភាពដ៏ក្តៅគគុកមួយសហភាពតំណាងរាស្ត្រអាមេរិកបានសម្រេចបោះឆ្នោតជាផ្លូវការប្រឆាំងនឹងលោកត្រាំក្រោមប័ណ្ណចោតប្រកាន់សំខាន់សំខាន់ចំនួន2ដូច្នេះហើយគឹមអនជាបឋមខ្ញុំចង់ឲ្យគឹមអនជម្រាបជូនប្រិយមិត្តអ្នកស្ដាប់យើងបន្តិចថាតើបទចោតប្រកាន់ទាំងពីរនឹងមានអ្វីខ្លះចា៎ចា៎រចនាតាមពិតទៅព័ត៌មានពាក់ព័ន្ធទៅនឹងបទចោតប្រកាន់ដែលសហភាពតំណាងរាស្ត្រអាមេរិកបោះឆ្នោតអនុម័តសម្រេចដើម្បីជាផ្លូវឆ្ពោះទៅដល់នីតិវិធីដកហូតតំណែងលោកដូណាល់ត្រាំដែលជាប្រធានាធិបតីអាមេរិកទី45នោះវិសុយយើងក៏ធ្លាប់បានចុះផ្សាយពីមុនរួចមកហើយដែរក៏ប៉ុន្តែដោយសារតែនេះគឺជាចំណុចសំខាន់និងនៅតែជាបច្ចុប្បន្នភាពដ៏ក្តៅគគុកមួយតាក់ទងទៅនឹងប្រធានបទដែលយើងនឹងជជែកវិភាគសាគ្នានាថ្ងៃនេះដែរខ្ញុំនឹងធ្វើការរំលឹករឿងនេះត្រួសត្រាសបន្តិចឡើងវិញបទចោតប្រកាន់របស់សភាមានច្រើនក៏ប៉ុន្តែកាលពីថ្ងៃម្សិលមិញនេះរចនាបន្ទាប់ពីជជែកវែកញែកគ្នាអស់រាប់ម៉ោងពោលគឺរហូតដល់ទៅប្រមាណជា10ម៉ោងរួចមកនៅយប់ថ្ងៃពុធដដែលនោះសភាអាមេរិកក៏សម្រេចអនុម័តទៅលើបទចោតសំខាន់សំខាន់ចំនួន2លើដំណើរការដកហូតតំណែងជាប្រធានាធិបតីអាមេរិករបស់លោកដូណាល់ត្រាំបទចោតដំបូងនោះគឺថាសភាបានចោតលោកដូណាល់ត្រាំថាបានរំលោភអំណាចក្នុងនាមជាប្រធានាធិបតីដែលលោកបានដាក់សម្ពាធឲ្យប្រធានាធិបតីអ៊ុយក្រែននឹងធ្វើការស៊ើបអង្កេតលើលោកโจ Biden ដែលជាសមាជិករបស់គណៈប្រជាធិបតេយ្យអាមេរិកនិងជាគូប្រជែងដ៏ស្វិតស្វាញបំផុតមួយរបស់លោកក្នុងការបោះឆ្នោតនាឆ្នាំ2020ខាងមុខសម្រាប់បទចោទទី1នេះរចនាសភាទទួលបានសម្លេងគ្រប់គ្រងចំនួន230សម្លេងទល់នឹង197សម្លេងចំណែកបទចោទប្រកាន់ទី2វិញគឺសភាបានសម្លេងគ្រប់គ្រងចំនួន229ទល់នឹងសម្លេង198សម្លេងវាគឺជាបទចោទពាក់ព័ន្ធទៅនឹងទង្វើរបស់លោកត្រាំដែលលោកនឹងបានរារាំងដល់ដំណើរការស៊ើបអង្កេតរបស់សភាដែលលោកបានបដិសេធមិនព្រមទាល់តែសោះសហការជាមួយនឹងសភាក្នុងការផ្ដល់ផុសតាងឯកសារនិងហាមមិនឲ្យជំនួយការសំខាន់សំខាន់របស់លោកចូលខ្លួនបកស្រាយឬក៏និយាយអ្វីជុំវិញសំណុំរឿងខាងលើនេះជាគឹមអនចុះការបោះឆ្នោតអនុម័តរបស់រដ្ឋសភាអាមេរិកលើប័ណ្ណចោតប្រកាន់ដើម្បីដកមុខតំណែងតួនាទីប្រធាននាយកប្រដីរបស់លោកត្រាំនេះវាអាចបង្កជាផលប៉ះពាល់អ្វីខ្លះដែរដល់លោកដូណាល់ត្រាំចា៎គួរជម្រាបជូនដែររចនាថាការសម្រេចបោះឆ្នោតចោតប្រកាន់ជាផ្លូវការរបស់សភាអាមេរិកពីថ្ងៃពុធម្សិលមិញនេះបានធ្វើឲ្យលោកដូណាល់ត្រាំមានវ័យ73ឆ្នាំក្លាយទៅជាប្រធានាធិបតីទី3របស់អាមេរិកហើយដែលរងបទចោតប្រកាន់លើដំណើរការដកមុខតំណែងបន្ទាប់ពីអតីតប្រធានាធិបតីលោក Bill Clinton និងលោក Andrew Johnson ក្រោយសភាទម្លាក់បទចោតប្រកាន់នេះរួចមកប្រធានាធិបតីទី45របស់អាមេរិកលោកដូណាល់ត្រាំនឹងត្រូវប្រឈមនឹងសវនាការកាត់ក្តីចុងក្រោយមួយទៀតនៅឯព្រឹទ្ធសភាហើយដំណើរការកាត់ក្តីនេះដែរគឺត្រូវគេរំពឹងថានឹងចាប់ផ្ដើមប្រព្រឹត្តទៅហើយនៅពាក់កណ្ដាលខែមករាឆ្នាំ2020ខាងមុខនេះរចនាវាជាការពិតបទចោទរបស់សភាពិតណាស់គឺអាចបង្កជាផលប៉ះពាល់យ៉ាងច្រើនដល់លោកដូណាល់ត្រាំជាក់ស្ដែងគឺថាក្នុងករណីដែលព្រឹទ្ធសភាបោះឆ្នោតគ្រប់គ្រងលើបទចោទប្រកាន់ដោយសម្លេង
7.3% ឬក៏ស្មើនឹង 67% នោះប្រកបណាស់លោកដូណាល់ត្រាំគឺនឹងត្រូវអាចគេទាញឲ្យខ្ទាតចេញពីតំណែងជាប្រធានាធិបតីអាមេរិកជាមិនខានហើយនៅបន្តមកអនុប្រធានាធិបតីគឺលោក Mike Pence នឹងត្រូវឡើងមកកាន់តំណែងនេះជំនួសលោកត្រាំវិញក៏ប៉ុន្តែរចនារឿងនេះគឺវាពិបាកនឹងអាចកើតឡើងខ្លាំងណាស់ពីព្រោះថានៅប្រសិទ្ធភាពសមាជិកដែលមកពីគណៈបក្សសាធារណរដ្ឋរបស់លោកដូណាល់ត្រាំនឹងគឺថាមានចំនួនច្រើនជាចំនួនច្រើនជាងសមាជិកដែលមកពីបក្សប្រជាធិបតេយ្យមួយវិញទៀតគេក៏ដឹងដែរថាសមាជិកប្រសិទ្ធភាពអាមេរិកដែលមកពីបក្សសាធារណរដ្ឋនឹងគឺសុទ្ធតែធ្លាប់បានបង្ហាញចំហហើយគឺជាចំហដែលគ្រប់គ្រងចំពោះលោកដូណាល់ត្រាំហើយពួកគេនឹងក៏មិនឯកភាពឡើយចំពោះបទចោទរបស់សភាដែលជាការចងក្រងដៃពួកប្រជាធិបតេយ្យស្ថិតនៅក្នុងសេណារីយ៉ូបែបនេះខ្ញុំហ៊ាននិយាយថាវាគឺជារឿងមិនងាយស្រួលនោះទេរចនាក្នុងការទម្លាក់លោកប្រធានាធិបតីត្រាំចេញពីតំណែងជាប្រធានាធិបតីអាមេរិកនោះជាគំអន់នៅក្នុងករណីដែលបទចោទប្រកាន់របស់អង្គសភាអាមេរិកមិនអាចធ្វើឲ្យលោកត្រាំខ្ទាតចេញពីតំណែងបានចុះវាអាចធ្វើឲ្យប៉ះពាល់ដល់បេក្ខភាពជាប្រធាននៃប្រតិភិថ្មីអាមេរិករបស់លោកបានដែរទីចា៎ចាររចនាខ្ញុំមិនហ៊ានអះអាងនោះទេថាតើបទចោទប្រកាន់របស់សភាអាមេរិកអាចធ្វើឲ្យប៉ះពាល់ឬក៏អត់ឬក៏ប៉ះពាល់ដល់កម្រិតណាដល់គេឈ្មោះជាពិសេសដល់ការប្រគល់ប្រជែងរបស់លោកត្រាំក្នុងការដណ្ដើមយកតំណែងជាប្រធានាធិបតីអាមេរិកថ្មីនៅឆ្នាំក្រោយនេះតែទោះជាយ៉ាងណាក៏ដោយរចនាសម្រាប់ក្រុមអ្នកប្រឆាំងវិញបទចោទប្រកាន់ទម្លាក់ដោយសភាទោះបីជាវាមិនអាចទាញលោកត្រាំឲ្យខ្ទាតចេញពីតំណែងក្តីក៏ប៉ុន្តែបទចោទជាផ្លូវការនិងជាប្រវត្តិសាស្ត្រនេះនឹងដើរជាសញ្ញាខ្មៅមួយចំលើឈ្មោះជាប្រធានាធិបតីអាមេរិកទី45របស់លោកដូណាល់ត្រាំពីព្រោះថាគ្មាននរណាម្នាក់ឡើយរចនាដែលចង់មានឈ្មោះចាជាប្រធានាធិបតីរងបទចោទប្រកាន់លើដំណើរការដកមុខតំណែងនេះឱកាសនេះចង់ឬមិនចង់តិចឬក៏ច្រើនបើតាមខ្ញុំគិតរចនាវាអាចប៉ះពាល់ដល់ការសម្រេចចិត្តរបស់ប្រជាពលរដ្ឋអាមេរិកដែលជាម្ចាស់ឆ្នោតជាក់ជាមិនខានវាមានន័យថាលោកដូណាល់ត្រាំដែលជាបេក្ខភាពប្រធានាធិបតីមកពីបក្សសាធារណរដ្ឋគឺថាកំពុងតែប្រឈមនឹងការទទួលបានសម្លេងគាំទ្រតិចជាងមុនឬក៏អាចនឹងប្រជ័យក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2020ខាងមុខនេះក៏ថាបានចាអរគុណគឹមអនសម្រាប់បទអន្តរាគមន៍នារីត្រីនេះ